ពុតជាផ្អែមល្ហែមណាឃើញសុកសមាវតីនិយាយពាក្យប៉ុន្មានម៉ាត់នេះពីគ្រូស្នេធ្វើឲ្យអ្នកស៊ីងហ្គលចរណែនដល់ហើយចង់ដឹងរឿងរ៉ាវលំអិតបន្ថែមយ៉ាងណានោះសូមទស្សនាបន្តជាមួយនឹងខ្ញុំភ្នំពេញទ្បិតតែថាតារាសម្តែងនឹងជាពិធីការនេះសុកសមាវតីមាននាមស្ពីឈ្មោះជាមេម៉ាយពិតមែនប៉ុន្តែបច្ចុប្បន្ននាងបានជួបស្នេក្រោយជាមួយកីឡាករបាទត៍លីវិនហេដែលជាស្រឡាញ់ធ្នាក់ធ្នំនាងនឹងកូនសពគ្រប់បែបយ៉ាង ពិសេសពួកគេក៏រូននៅជាមួយគ្នាយ៉ាងមានសុភមង្គលនឹងតែងតែបង្ហាញភាពអែមល្ហែមឲ្យแฟนแฟนបានដឹងបានលឺជាញឹកញាប់ផងដែរចេះស្ដែងថ្មីថ្មីនេះសកសមបត្តិស្រាប់តែបានបង្ហោះរូបភាពឲ្យគ្នាយ៉ាសាសនាជាមួយគូស្នេហ៍មួយសัญลักษณ์នៅលើបណ្ដាញសង្គមដែលឲ្យអ្នកគ្រប់ត្រគ្រប់គ្នាឃើញហើយសឹងតែលឺចិត្តស្គាល់តែម្ដងជាពិសេសមិនត្រឹមតែមានរូបភាពអែមល្ហែមនឹងគ្នាតែប៉ុណ្ណោះទេ ครั้งនោះនាងក៏បាននិយាយពាក្យប៉ុន្មានម៉ាត់ថែមទៀតថាបេះដូងម្នាក់ប្រុសនឹងគ្មានឈាមទេព្រោះគាត់ថាដាក់ម្នាក់ស្រីក្នុងរូបនោះអស់ហើយហាហាមិនសូវនិយាយទេហ៊ានតែនិយាយបានកាហ្មងសម្តីប្រព្រៀនចានេះគឺជាការរៀបរាប់របស់អ្នកនាងសកសមវតីផងដែរដែលបានបង្ហាញនៅក្នុងម្លងសង្គមតំណែងនោះ ញ្ញាមុនបន្ទុប3ជាការរៀបរပ်នេះមានតែពាកខ្លីៗប៉ុន្មានម៉ាត់ពិតមែនប៉ុន្តែពិតជាមានអត្ថន័យផ្អែមល្ហែមជាជ្រៅខ្លាំងមែនតើអ្នកណាឃើញហើយក៏ប្រាថ្នាចង់បានបែបនេះដោយគូគេផងដែរជាងឃើញថាគូស្នេហ៍មួយគូនេះគឺតែងតែបង្ហាញភាពផ្អែមល្ហែមនៃការយកចិត្តទុកដាក់ស្រឡាញ់ថ្នាក់ថ្នមបន្ទុប3ជាអ្នកនាងសក្ស្មវតីជាស្រីមីងាយមានកូនស្រីមួយទៅហើយក្ដីប៉ុន្តែចាក់កិលាកបាល់ទាត់ ដែលមើលទៅມັນត្រឹមតែស្រឡាញ់ចាអ្នកនាងសុខសមាវតីនោះទេថែមទាំងស្រឡាញ់ចាកូនរបស់អ្នកនាងដូចជាកូនរបស់ខ្លួនឯងផងដែរដូចធ្វើឲ្យចាអ្នកនាងស្រឡាញ់ដកចិត្តមិនរួចទាក់ទងទៅនឹងពលមេនីក៏បានបញ្ចប់អរគុណព្រឹម្មិតដែលតែងតែនិយមគ្រប់គ្រងនៅលើសัญញារបស់នាងខ្ញុំប្រសិនបើលោកនេះចង់បន្តទទួលបានពលមេនថ្មីថ្មីក្តៅក្តៅផ្លែកផ្លែកហើយទួនហេតុការនោះ សូមជួយចុច like share និង subscribe លើ channel និង page របស់នាងខ្ញុំផងដើម្បីបន្តទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតមានពាក្យពេចសម្ដីត្រង់ណាមិនសមរម្យនោះក៏សំខាន់ដែរពេកទោះទឹកជំនន់ផងដែរចាក់សូមអរគុណសូមជម្រាបលា